ះណាណាមើលផ្ទះគេផ្ទះគេណាផ្ទះគេផ្ទះគេទៅប្រើវិជ្ជាកម្មវិញបងប្អូនស្គាល់សត្វដែរសត្វសត្វហ្នឹងអានេះមើលទៅវិជ្ជាកម្មដូចសត្វសត្វច្រើនពេកហ្នឹងហើយខកក្នុងទូរស័ព្ទមើលទៅវាអត់ទៅឃើញច្រើនទេតែវានៅក្រៅវិញដល់ចូលដូចទៅក្នុងមកខ្ពស់ខ្ពស់ច្រើនណាស់អូច្រើនណាស់នៅលើអូសូញាក់សាច់ញាក់សាច់កន្លែងណាក៏សាប់ដែរដូចផុតហើយនឹងខ្មុំហ្នឹងណា